ប្រភេទបន្តឹងក្នុងរឿងក្តីព្រហ្មទណ្ឌបន្តឹងសាមញ្ញគឺជាបន្តឹងធម្មតាដែលគ្មានអានុភាពគតិយុត្តបន្តឹងទាមទារគឺជាបណ្ដឹងដែលធ្វើឡើងដោយជនរងគ្រោះដើម្បីបរិហារពីបទល្មើសនិងអាចទាមទារសំណងជំងឺចិត្តចំពោះសនកម្មដែលខ្លួនបានទទួលរងពីបទល្មើសនោះបន្តឹងបរិហារគឺជាបន្តឹងធ្វើឡើងដោយបុគ្គលផ្សេងក្រៅពីជនរងគ្រោះដើម្បីរាយការណ៍ពីបទល្មើសដែលខ្លួនបានដឹងបន្តឹងអាជ្ញាគឺជាបន្តឹងធ្វើឡើងដោយតំណាងអយ្យការដែលមានអានុភាពចោទប្រកាន់ជនល្មើសនិងបញ្ជូនជនល្មើសទៅតុលាការព្រហ្មទណ្ឌដើម្បីកាត់ជំនុំជម្រះក្តីបន្តឹងរដ្ឋប្បវេណីគឺជាបន្តឹងធ្វើឡើងដោយដើមបន្តឹងរដ្ឋប្បវេណីដែលមានគោលបំណងសុំជួសជុលការខូចខាតដែលបណ្ដាលមកពីបទល្មើសបន្តឹងទោសគឺជាបណ្ដឹងដែលភាគីប្តឹងតវ៉ានឹងសាលក្រមកំបាំងមុខឬសាលដីកាកំបាំងមុខរបស់សាលាឧទ្ធរណ៍ដើម្បីឲ្យតុលាការដែលចេញសាលក្រមកំបាំងមុខនោះជំនុំជម្រះរឿងក្តីឡើងវិញបន្តឹងឧទ្ធរណ៍គឺជាបណ្ដឹងធ្វើឡើងទៅកាន់សាលាឧទ្ធរណ៍ដែលប្តឹងតវ៉ានឹងសាលក្រមឬដីកាសម្រេចរបស់ចៅក្រមស៊ើបសួរបន្តឹងសាទុក្ខគឺជាបណ្ដឹងធ្វើឡើងទៅកាន់តុលាការកំពូលដែលប្តឹងតវ៉ានឹងសាលដីការបស់សភានៃសាលាឧទ្ធរណ៍រួមមានសភាព្រហ្មទណ្ឌនិងសភាស៊ើបសួរបណ្ដឹងសាររើគឺបណ្ដឹងធ្វើឡើងទៅកាន់តុលាការកំពូលដើម្បីប្តឹងសុំឲ្យតុលាការកំពូលជំនុំជម្រះឡើងវិញនៅសាលក្រមស្ថាពរឬសាលដីកាស្ថាពរដែលមានអាជ្ញាអស់ជំនុំបណ្ដឹងសាររើគឺជំនុំជម្រះដោយសភាពេញអង្គចៅក្រម9រូបយ៉ាងតិច។